លឹងជីវិតនេះជាវីដេអូធ្វើដំណើរទៅកាន់ Air Talk Coffee ចាប់ចេញដំណើរពីសាលាបឹងតបៃបងប្អូនលឹងជីវិតលឹងជីវិតទៅត្រង់ណាលឹងជីវិតអត់ឡើងស្ពានទេលឹងជីវិតហើយមកស្ដាំមកលឹងជីវិតហើយមកស្ដាំមកហ្នឹងហើយលឹងជីវិតទៅត្រង់ទៅត្រង់ទៅលឹងជីវិតទៅត្រង់ទៅត្រង់បាទលឹងជីវិតតែប៉ុន្តែយើងជីចិត្តទេលឹងជីវិតនេះយើងជីចិត្តទេតែដោយសារតែយើងត្រូវកលឹងពងមូលបន្តិចណាលឹងជីវិតនេះនេះនេះលឹងជីវិតនេះនេះអត់ទូនិយមខាងស្ដាំដែរលឹងជីវិតផ្លូវបត់ហ្នឹងក៏ចិត្តដល់លឹងជីវិតនេះនេះផ្លូវបត់ផ្លូវបត់ដល់ហើយលឹងជីវិតតែយើងត្រូវកលឹងពងមូលផ្លែនលឹងជីវិតណាតទៅត្រង់លឹងជីវិតទៅត្រង់នេះគ្រាន់ងាកឲ្យឃើញផ្លូវបត់ណាលឹងជីវិតតែឥឡូវយើងទៅត្រង់កលឹងពងមូលចូលរួមគ្រប់ច្បាប់ចរាចរណ៍ដើម្បីសុខសុវត្ថិភាពសេចក្តីថ្លៃថ្នូរនិងសុខដុមរមនាណាព្រលឹងជីវិតតោះយើងទៅថងទៀតចិត្តដល់ហើយព្រលឹងជីវិតនេះអានេះផ្លូវនេះទៅច្បារអំពៅតែយើងអត់ទៅព្រលឹងជីវិតយើងអែបឆ្វេងឆ្វេងហ្នឹងមកបងព្រលឹងជីវិតយើងទៅត្រង់ទៀតព្រលឹងជីវិតនេះនេះនេះដល់ផ្លូវបត់ទៅព្រលឹងជីវិតយ៉ាត់ហួយ៉ាត់ហួនេះនេះផ្លូវបត់ខាងស្ដាំដៃនេះនេះបាទបត់ផ្លូវហ្នឹងមកបងព្រលឹងជីវិតគឺដល់ហើយព្រលឹងជីវិតយើងជិះចូលតែ10ម៉ែត្រទៀតគឺដល់ Air Talk chill chill តែម្ដងណាព្រលឹងជីវិត Thank you, thank you, thank you.